្នុងយើងនោះយើងចាប់អារម្មណ៍ជាមួយនឹងផ្នែកការងារសង្គមវិញគឺអ្នកអញ្ញាគិតមេងលោកបានសម្ពោធផ្លូវមួយដែលមានឈ្មោះថាវិថីដង្ខៅគិតពេញអៀកប្រវែងជា500ម៉ែត្រចំណាយថវិកាកសាងប្រមាណ 60,000 ដុល្លារត្រូវបានអ្នកអញ្ញាគិតមេងនិងក្រុមគ្រួសារប្រពៃពិធីឆ្លងដាក់ឲ្យប្រើប្រាស់ដើម្បីសម្រួលទៅដល់ការធ្វើដំណើរនិងការដឹកជញ្ជូនប្រជាពលរដ្ឋផងដែរអ្នកអញ្ញាគិតមេងប្រធានសភាពពាណិជ្ជកម្មកម្ពុជានិងជាអគ្គនាយកក្រុមហ៊ុន Royal Group និងលោកជំទាវព្រមទាំងក្រុមគ្រួសារនៅព្រឹកថ្ងៃទី19ខែមីនាឆ្នាំ2017នេះបានអញ្ជើញក្នុងពិធីបុណ្យឆ្លងវិថីដង្ខៅគិតពេងអៀនៅវត្តជូតតិរាំងសីហៅវត្តក្បាលកោះដែលមានទីតាំងស្ថិតនៅភូមិក្បាលកោះឃុំកោះអន្លង់ចិនស្រុកស្អាងខេត្តកណ្ដាលអ្នកអញ្ញាគិតមេងនៅក្នុងពិធីនេះបានមានប្រសាសន៍ថាក្រៅពីការផ្ដល់ជូននៅផ្លូវមួយខ្សែនេះឆ្នាំនេះក្នុងនាមជាប្រធានសភាពពាណិជ្ជកម្មកម្ពុជាអ្នកអញ្ញានឹងដឹកនាំគណៈប្រតិភូពីប្រទេសចិនដើម្បីដង្ហែកឋានទានចូលវត្តជូតតិរាំងសីនេះដើម្បីបន្តកសាងហេដ្ឋារចនាសម្ព័ន្ធនៅក្នុងវត្តបន្ថែមទៀតអ្នកអញ្ញាបន្តទៀតថាការរីកចម្រើននាពេលបច្ចុប្បន្ននេះគឺដោយសារសន្តិភាពនិងស្ថិរភាពនយោបាយក្រុមការដឹកនាំរបស់រដ្ឋាភិបាលនាពេលបច្ចុប្បន្នបើគ្មានស្ថិរភាពនយោបាយក៏គ្មានការអភិវឌ្ឍដោយសព្វថ្ងៃនេះដែរអ្នកអញ្ញាក៏បានអំពាវនាវសូមឲ្យប្រជាពលរដ្ឋទាំងអស់ចូលរួមរក្សាសន្តិភាពនិងស្ថិរភាពដើម្បីឲ្យកម្ពុជាបន្តអភិវឌ្ឍឆ្ពោះទៅមុខបន្ថែមទៀតបើតាមការបញ្ជាក់ពីព្រះភិក្ខុខិនចិនចៅអធិការវត្តជូតិរាំងសីហៅវត្តក្បាលកោះបានបញ្ជាក់ថាផ្លូវមួយខ្សែនេះមានប្រវែង515ម៉ែត្រជាផ្លូវប្រភេទបេតុងហើយវានឹងជួយសម្រួលយ៉ាងច្រើនចំពោះការធ្វើដំណើរនិងដឹកជញ្ជូនរបស់ប្រជាពលរដ្ឋនៅក្នុងតំបន់ផងដែរយើងក៏មានសង្កេតការរបស់ប្រជាពលរដ្ឋផងដែរបាទអាសម្ពោធនៅផ្លូវនេះគេហៅផ្លូវនេះគឺគាត់ដាក់សាសនាមថាវិថីដង្ខៅគិតបែងអៀកក៏នៃការកសាងផ្លូវនេះមានប្រវែង515ម៉ែត្រហើយថាវិការទៅតាមដងនេះ 76,000 ដុល្លារបើជាអំណោយដឹកនាំព្រួយផ្ដាំដោយលោកជំទាវអង្គការគិតហុងយីព្រមទាំងក្រុមគ្រួសារហើយមានអ្នកអញ្ញាគិតម៉េងអញ្ញាគិតធៀងលោកជំទាវលឹមជាហោហើយព្រមទាំងសហការីរបស់គាត់ទាំងអស់បងលោកគូផ្លូវមួយខ្សែនេះជួយអ្វីខ្លះសម្រួលអ្វីខ្លះដល់វត្តហើយនឹងពុទ្ធបរិស័ទបើបងនិយាយអំពីសម្រួលហ្នឹងអត្ថប្រយោជន៍របស់ផ្លូវមួយខ្សែនេះគឺមានអត្ថប្រយោជន៍ខ្លាំងណាស់កាលពីមុនឆ្នាំទៅមុននោះគឺផ្លូវហ្នឹងមានការភ្លៀងម្ដងនោះមានការមានផុកហើយជ្រាំនៅវិច្រើនក្នុងការលំបាកក្នុងការប្រជាពលរដ្ឋធ្វើដំណើរមកបនមកវត្តក្បាលកំម្ដងនេះគឺគាត់លំបាកណាស់ហើយដោយឃើញហើយដូច្នេះហើយបានលោកជំទាវគាត់ក៏មានសទ្ធាធ្វើនៅអង្គឋានតានហើយគាត់ក៏បានឃើញផ្លូវនឹងលំបាកដូច្នោះគាត់ក៏បានសំណើអាត្មាក៏បានបានបាទនៅផ្លូវសំណើទៅតាមរយៈអាត្មាភាពក៏ដូចជាប្រសងគណៈកម្មការឲ្យគាត់ជួយផ្លូវមួយខ្សែនេះគឺគាត់ក៏មានសទ្ធាចរាថ្លាបានធ្វើផ្លូវមួយខ្សែនេះធ្វើឲ្យជាបរិវត្តនៅគុំកោអនុចិនជាពិសេសគឺនៅវត្តក្បាលកោអនុចិននេះទាំងមូលបងប្អូនងាយស្រួលក្នុងការធ្វើដំណើរបងបាទការអត់ទាន់មានផ្លូវការផលការលំបាករបស់បងប្អូនជាបរិវត្តនៅភូមិក្បាលកោយើងនេះវាទៅមកធ្វើការអង្ចាយវ៉ាន់មានភកបែកបាច់កលុបច្រើនធំតទៅពេលមានផ្លូវបេតុងហ្នឹងទៅមកស្រួលហើយធ្វើដំណើរយកកលុបអីស្រួលអត់ពិបាកដូចមុនទេបងហើយបងប្អូនជាបរិវត្តក៏ធ្វើការទៅទាំងរលូនស្មោះមកអាចឆ្លងទៅបានហើយបើពីមុនចង់ទៅខាងស្វាលុំខាងអីតែម៉ោងមិន10 2 10ហើយហេតុណាព្រោះផ្លូវពិបាកអ្ហ៎ក៏លោកវាជ្រៅអញ្ចឹងហើយព្រៃវាសុខធំច្រើនខ្លាចវាអត់មានសមត្ថភាពតាមផ្លូវតោះពេលប្រហែលមកផ្លូវស្អាតអញ្ចឹងការធ្វើដំណើរទៅមកសុខស្មារតីក៏មានមនុស្សទៅមកតាមរហូតបងតែឥឡូវវាស្រួលហើយពីមុនវាពិបាកមែនតែឥឡូវវាលែងកុហកលែងអីហើយវាពិបាកពេលខែភ្លៀងមិនហើយពេលខែក្តៅមិនដែរបងពេលខែភ្លៀងទឹកលិចល្អអល់ខែក្តៅហុយយើងណាចាហុយកំហុយពេលដែលកសាងហើយនេះបងសុបាយចិត្តណាស់ហើយផ្លែម្ដងខ្លួនយ៉ាងណាដែរចំពោះអ្នកកសាងនេះឡើងអូយសុបាយចិត្តតែមានអ្វីប្រៀបត្រឹមបានទេព្រោះអើយពីមុនវាបបាឥឡូវផ្លូវវាស្រួលដែរឥឡូវសូមអរគុណអាដាមដែលបានជួយកសាងផ្លូវសុបាយចិត្តខ្លាំងណាស់ខ្មួយហើយបាត់ខ្ញុំយ៉ាងណាស់ប៉ុណ្ណេះមិនបានដើរយូរពួកខ្ញុំសប្បាយចិត្តទុកដល់តកូនតចៅបាទខ្ញុំបានក៏សូមគោរពជូនពរចំពោះអ្នកអង្គាអស់លោកអាដាមអស់លោកលោកស្រីដែលបានកសាងផ្លូវជូនប្រជាពលរដ្ឋយើងនេះឲ្យលោករកស៊ីទទួលទានមានបាននិងទទួលជោគជ័យរាល់ភារកិច្ចដែលលោកបំពេញទាំងឡាយបាទសូមឲ្យបានជួយកសាងបានក្តីសុខឲ្យបានអាយុវែងទៅណាបានណាជីឆ្ងាយជីចិត្ត
សូមឲ្យបានទេវតាជួយតាមថែសារសុខបានរហូតតកូនតចៅគាត់ទៅណាបាទលោកជំទាវគិតហុងជីនៅក្នុងពិធីឆ្លងនេះបានមានប្រសាសន៍ថាដោយសារពលរដ្ឋមានភាពលំបាកទើបក្រុមគ្រួសារលោកជំទាវសម្រេចចិត្តកសាងឡើងដើម្បីសម្រួលទៅដល់ការធ្វើដំណើរនិងការដឹកជញ្ជូនរបស់ប្រជាពលរដ្ឋលោកជំទាវបានបន្ថែមថាផ្លូវមួយខ្សែនេះកសាងឡើងក៏ដើម្បីរំលឹកទៅដល់គុណនិងឧទ្ទិសកុសលជូនទៅដល់អ្នកមានគុណរបស់ក្រុមគ្រួសារលោកជំទាវផងដែរលោកជំទាវក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋនៅក្នុងតំបន់និងសាធារណជនចូលរួមថែរក្សាផ្លូវមួយខ្សែនេះដើម្បីឲ្យប្រើប្រាស់បានយូរអង្វែងចំណែកលោកជំទាវលឹមឈឿហួរសំទោសលោកជំទាវលឹមឈឿហោនៅក្នុងពិធីនេះបានមានប្រសាសន៍ដែលថាប្រជាជននៅក្នុងតំបន់នេះពិតជាទទួលបានភ័ព្វសំណាងដែលទទួលបានការជ្រោមជ្រែងពីសំណាក់អ្នកអង្គការគិតមែងលោកជំទាវរំពឹងថានៅឃុំកោះអន្លង់ចិននេះនឹងទទួលបានការរីកចម្រើនជាបន្ថែមបន្តបន្ទាប់ទៀត